ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាស់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានកំសាន្តថ្មីទៀតហើយចាសដែលមានចំណងជើងថាអានចប់បាក់ចង្កេះបាទនៅសក់សក់ចាសស្មានកូនស្រីអ្នកឧកញ៉ាលេងនវត្រាបង្ហោះរូបទាំងនេះហើយឆ្លៀតដាក់មួយឃ្លាទៀតថាអានកំបាំងនៅពីក្រោយភាពជោគជ័យរបស់លោកពុកខ្ញុំគឺអ្នកម៉ែជាអ្នក ចាសអ្នកឧកញ៉ាលេងនវត្រាគឺជាអ្នកជំនួញវ័យក្មេងម្នាក់ដែលកំពុងទទួលបានការចាប់រំយ៉ាងខ្លាំងពីសំណាក់មហាជនទូទៅមិនតិចអ្នកទេនៅពេលបច្ចុប្បន្ននេះហើយលោកក៏កំពុងជោគជ័យខ្លាំងផងដែរក្នុងមុខជំនួញជាច្រើនរបស់ខ្លួនងាកមកមើលពីជីវិតផ្ទាល់ខ្លួនរបស់អ្នកឧកញ៉ាម្នាក់នេះវិញក៏មិនណយប៉ុន្មានដែរ ក្នុងនោះបើទោះជារវល់ក្នុងការងារខ្លាំងប៉ុណ្ណាក៏ដោយក៏លោកនិងភរិយាមិនដែលភ្លេចឡើយក្នុងការផ្ដល់ភាពកក់ក្ដៅជូនកូនប្រុសស្រីទាំងបីរបស់ខ្លួនមើលទៅពោពេញដោយក្តីសុខខ្លាំងណាស់ចំណែកនៅមុននេះបន្តិចនាថ្ងៃទី2ខែតុលាឆ្នាំ2021គេឃើញ បានបង្ហោះរូបភាពប្រមាណសន្លឹកហើយឆ្លៀតដាក់មួយឃ្លាទៀតថាអាចកំបាំងនៅពីក្រោយភាពជោគជ័យរបស់លោកពុកខ្ញុំគឺអ្នកម៉ែជាអ្នកបោកខោអាវឃើញសារនេះភ្លាមគ្រប់គ្នាឡើងភ្ញាក់រួចនិយាយថាស្រឡាញ់ពេញបេះដូងហើយចាមើលទៅសប្បាយណាស់បងប្រពន្ធល្អអានចប់បាក់ចង្កេះបាត់ ចេះរកនឹកឃើញមើលទៅដូចជាសបាយដល់ហើយចាស់ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា